ខ្ញុំធំគាត់ដល់ហូតហ្នឹងបើយើងទុកទៅវាបែកខ្នៃដោះទៀតហើយនិយាយមកលឺបែកកូនជន់មកពេលអូកូនជន់មកអត់ទេខាងនោះហើយខាងនោះតាតា